បាទសួស្តីបងប្អូនណាត់ទី12ទាំងអស់គ្នាបាទយើងនឹងត្រឡប់មកកាន់វីដេអូថ្មីហើយនៅវីដេអូនេះដែរគឺខ្ញុំនឹងលើកយកមេរៀនជំនុចកុំប្លេកហើយធ្លាប់ចេញប្រឡងកាលឆ្នាំ2009ណាបាទអញ្ចឹងសង្ឃឹមថាលំអិតនេះនឹងជួយជំនួយនឹងជាកម្រូរដល់បងប្អូនទាំងអស់គ្នាបាទទៅលើសិក្សាទៅលើមុខជំនាញកុំប្លេកណាបាទហើយប្រឡងជាប់ទាំងអស់គ្នាបាទតោះឥឡូវយើងទៅកែលំអិតនឹងទាំងអស់គ្នា បាទអញ្ចឹងលំហាត់របស់យើងគឺមាន2គឺ A និង B អញ្ចឹងលំហាត់ A នេះគឺឲ្យយើងដោះស្រាយសមីការនៅក្នុងសំណុំចំនួន complex បាទសមីការបាទ z^2 - 8z + 69 = 0ណាបាទហើយលំហាត់ B គឺគេមានចំនួន complex z1 + z1 = 4 + 4i រឺ3និង z2 = 4 - 4i រឺ3ណាបាទក៏យើងទៅសេ បាទ 2z1 បូកនឹង z2 បាទជាតម្រងត្រីកោណមាត្រនិងគ្នី 2z1 បូកនឹង2 z បាទគឺលក្ខជាស្វ័យគុណ3នេះណាបាទហើយគេទីតាំងទៀតទីតាំងថា z 2បាទគឺជាចំនួន complex z នៃពេញឆ្លាស់នៃ z 2ណាបាទតោះឥឡូវយើងទៅកែដល់អរគុណនេះ តោះឥឡូវយើងដោះស្រាយសមីការបាទ z² - 8z + 64 = 0អញ្ចឹងយើងដោះស្រាយសមីការគឺយើងដោះស្រាយតាមណាយើងដោះស្រាយតាម data បាទអត់បាទនាំយើងដោះស្រាយតាម data អញ្ចឹងយើងដល់តាម data prime តម្រូវមកកាត់ខ្លីបាទ data prime គឺស្មើនឹង b'² - c បាទជាប្រមុនហើយយើងដឹងហើយណាករណីនេះគឺកម្មメគុណនេះគឺ a កុំមានកុនសិនហ្នឹងក៏អះហើយកម្មុកមានកុនសិននេះគឺ b ហើយ64នេះគឺ c ណាបាទអញ្ចឹង b' គឺវាស្មើនឹង b ចែកនឹង2ណាបាទ b ស្មើចែកនឹង2ណាអញ្ចឹង b របស់យើងគឺស្មើនឹង -8 អញ្ចឹង -8 ចែកនឹង2បាន4អញ្ចឹង b' គឺស្មើនឹង -4 ហើយជាក៉ារេណាហើយដកនឹងបាទ ac a របស់យើងគឺកម្មុកមានកុនសិននេះគឺស្មើ1ហើយគុណនឹង ដែលយើងគឺស្មើនឹង64បាទគនវាចឹងមកតោះយើងគុណទៅអស់គ្នាមកបាទអញ្ចឹង4 - 4ដូចជាកា ਰੇ គឺស្មើនឹង16បាទនេះជាកា ਰੇ ទៅបាទស្ញាប់ដកហើយហើយ -1 គុណនឹង64បាទ -64 16 -64 គឺស្មើនឹង -4 -38 អញ្ចឹងយើងដកមកគឺយើងឃើញថា -48 គឺទៅជា0អញ្ចឹងមានថា we ជប់ជាចំនួនគំពេញហើយណាក្នុងសំណុំនេះជាគំពេញហើយណាដល់ទៀតដោះស្រាយត្រូវហើយណាតោះទៀតថាយើងរកបាន Z1 Z2 មកបានអញ្ចឹងយើងបាន Z1 គឺស្មើនឹង- B' + E ឬ- Delta' លើ A ណាបាទអញ្ចឹងយើងនេះជារូបមន្តរបស់យើងហើយយើងជួមមក- b' b' របស់យើងគឺស្មើ -4 -4 ប៉ះនឹងដកបាន4ជើងបាន4ណាបាទហើយបូកនឹង e ដកឬ data' data របស់យើងឬ data' របស់យើងគឺស្មើ -48 48ប៉ះទៅនឹងសញ្ញាដកមកវាបានបូកបាត់សញ្ញាណាហើយចែកនឹង a របស់យើងគឺស្មើ1បាទអញ្ចឹងយើងដោះស្រាយបានអញ្ចឹងហើយគឺបាទយើងទូសេវាបានដើមនឹង4ទូកឋានហើយ48នេះយើងអាចប្រកាន់ជិះឬមកគឺបាន4 ឬ3អញ្ចឹងយើងបាន4 + 4e ឬ3អញ្ចឹងយើងរកឃើញ z1 ហើយណាបាទ z គឺគណនទៅទេដោយតែគណនាទៅនឹង z1 ដែរក៏ថានេះអូប្រកបមួយទៀតក៏គាត់ជិះដកអីណាបាទយើងយកបាន z1 បាទស្មើនឹង -b' - e អាសំដោះគឺ z2 ស្មើនឹង -b' - e ឬ -delta' លើ a បាទគឺចូលមកចូលមក បាទអញ្ចឹង b' របស់យើងគឺស្មើនៅ -4 អញ្ចឹងមកបាន +4 ហើយដកតំណឹង e data' + data' + data' គឺស្មើនៅ -38 មកក៏បាន +38 ណាហើយយើងបាន4 - 4 e ឬ4ឬ3ណានៅ38ចេញមកក៏បាន4ឬ3ណាបាទអញ្ចឹងយើងឆ្លើយដូចនេះបានហើយចូលយើងរកឃើញចំរើសសមីការរបស់យើងហើយបាទ អញ្ចឹងដូចនេះគឺ z1 = 4 + 4i រឹស3ហើយ z2 = 4 - 4i រឹស3នេះគឺជារឹសនៃសមីការ z^2 - 8z + 64 = 0ហ្នឹងណាបាទតោះឥឡូវយើងមស ਾਲ សំណួរមួយទៀតគឺសំណួរ b បាទក៏ឲ្យយើងបាទគេមាន z1 =ប៉ុណ្ណេះហើយ z2 =ប៉ុណ្ណេះដោយតំណឹងសតដែលយើងរູ້ហ្នឹងឯង ក៏យើងទៅសរសេរ 2z1 + 1z អឺអញ្ចឹងគឺ 2z បាទបានជាតម្រងត្រីកោណមានបាទយើងទៅកែបងនេះអញ្ចឹងដើម្បីទៅសរសេរអឺ 2z1 +នឹងសិទ្ធអឺសិទ្ធ2បាទទៅជាតម្រងត្រីកោណមានបាទគ្រោះត្រាតែយើងទៅសរសេរវាទៅជាតម្រងបិញ្ញត្តិសិនទើបយើងទៅសរសេរវាជាតម្រងត្រីកោណមានបាទណា បាទអញ្ចឹងយើងមានតតារ៉ូវាសិនមកបាទអញ្ចឹងយើងមាន Z1 = 4 + 4i3 និង Z2 = 4 - 4i3 នោះបាទនោះគេបាទ Z2 បាននេះគឺជាចំនួនកុំផ្លិចឆ្លាស់នៃ Z2 អញ្ចឹង4 - 4i3 អញ្ចឹងឆ្លាស់ពី2នឹងមក4បូកម្ដងគឺអានោះនេះបូកវិញនោះបូក4 i3 ណា អញ្ចឹងយើងតរូវតម្លៃនៃ 2z1 + n អឺប្រសិទ្ធ2 bar នឹងជាតម្រងត្រីកោណជាតម្រងបញ្ញត្តិសន្ទេតផ្សេងវិជាតម្រងបញ្ញត្តិបាទសន្ទេតវិជាតម្រងត្រីកោណនេះបានណាបាទអញ្ចឹងយើងបាន 2z1 + n សិទ្ធ2 bar គឺស្មើនឹងឃើញដាក់គណីមកអញ្ចឹង2 মানে 2នឹងហើយ z1 របស់យើងគឺស្មើនឹង4 + i ឬ3 បាទដូចបានត្រឹមហ ਾਇ បូនឹងពីអឺ z 2 bar z 2 bar របស់យើងគឺស្មើនឹង4 + 4i 3បាទយើងជួចចូលអញ្ចឹងមកបន្ទាប់មកទីគេយើងធ្វើការគុណពលិទ្ធវាមកបាទអញ្ចឹង2 * 4គឺ8ហើយ2 *នឹង+ 4i 3នេះគឺបាន 8i 3ហើយដូច្នេះគឺពលិទ្ធវាមកអត់មានបញ្ហាទេគឺ4 + 4i 3តា ហើយយើងធ្វើការកៀលាមកអាណាមានអ៊ីតាមអ៊ីអាណាមានលេតាមលេមកបាទ8 + 4ស្មើនឹង12ហើយ8អ៊ីឬ3 +នឹង4អ៊ីឬ3បូកមកគឺ4 8 + 4គឺ12អ៊ីឬ3អញ្ចឹងក្រោយពីយើងទៅសេបានជាតម្រងបេច្នុតឲ្យយើងអាចទៅសេវាជាតម្រងក្រោយកូនមានបានយើងអាចរកទីមុនគឺយើងរក model វាមករកអ៊ីបាទ អញ្ចឹងយើងបានមេដាល model គឺ a គឺស្មើនឹង r a² + b² មែនទេបានអញ្ចឹង a របស់យើងគឺគាត់ជានៅខាងមុខហើយណាហើយ b គឺនៅជាមួយ e ណាបាននេះគឺផ្នែកឬផ្នែកពិតនៅផ្នែកនិមិត្តណា b a ជាផ្នែកពិត b ជាផ្នែកនិមិត្តណានៅជាមួយនឹងអញ្ចឹងយើងបាន a a របស់យើងគឺស្មើនឹង12អញ្ចឹង 12² +នឹង b + y គឺយើងយកផ្លៃទៅគាត់មកទុកតា e មួយទេដូច្នេះយើងបាន12ឬ3លើកជាកា ਰੇ ណាចត្រនេះគឺយើងបាន12កា ਰੇ ហើយត្រនេះគឺតម្លេះមកបាន12កា ਰੇ បាទអញ្ចឹងយើងអាចទីយើងអាចបញ្ចេញត្រនេះគឺនំកាន់ទីណាបងប្អូនបាទអញ្ចឹងយើងអាចបញ្ចេញត្រនេះគឺយើងទីន12កា ਰੇ ជកតាមមកហើយបញ្ចេញជារឹសមកបាន12កា ਰੇ ហើយត្រនេះគឺសមីកល1អញ្ចឹង1កា ਰੇ ហើយត្រនេះគឺឧទសរឹស3កាកា ਰੇ ណា យេស្គាល់ណត្តួនណាបាទឲ្យធ្វើពេញនឹងខ្លួនឯងបាទណាចុះយើងធ្វើអញ្ចឹងមកគឺយើងបាន2 1កា ਰੇ គឺ1ហើយឬ3លេខជាកា ਰੇ គឺស្មើនឹង3 1 + 3ស្មើនឹង4អញ្ចឹងបាន12ឬ4អញ្ចឹងបើចាញ់ជាមួយ4បើចាញ់ជិះក៏បាន2អញ្ចឹង12 * 2គឺស្មើនឹង24អញ្ចឹងយើងរកឃើញម៉ូដែលហើយយើងទាញរោគអឺឫសរបស់យើងជាតម្រងតើកូនមានមកខ្ញុំបានមែនដែរ মানে គឺសតរបស់យើងយើងរកឃើញមែនណាជាតម្រងទឹកកំណត់អញ្ចឹងយើងទាញរោតាមរយៈ model ហ្នឹងយើងអាចរោទាញជាតម្រូវតកនពិភានដែរណាអញ្ចឹងយើងទាញ24ជាកតាអញ្ចឹងយើងបានអឺ12ឬ24ណាគឺយើងទាញ model ជាកតាអញ្ចឹងបាន12ឬ24ហើយបូកនឹង e បាន12ឬ3ចែកនឹង24ណាអញ្ចឹងយើងទាញអញ្ចឹងបានហើយគឺយើងចាប់ដើមធ្វើការស្រួលវិញមក បាន24បាន12សម្រួលវា12លើ24គឺយើងសម្រួលវា12មកបាន1លើ2ហើយបូកនឹង12សម្រួលនឹង24មកបាន2ហើយលើសត្វ3អញ្ចឹងយើងបានអញ្ចឹងហើយយើងសាកសមីតើមើលកម្មុកនេះប្រាត់ជាកុសហើយខាងក្រោយនៅជាមួយ E គឺកាច់ស៊ីនដែរអញ្ចឹងយើងសមីតើលើតារាងអឺនៃអកស៊ីនដាក់កុស ប arc ស្មាម1លើ2ហើយ sin ស្មាម3លើ2តើវាត្រូវនឹងកាត់ត្រង់ទីប៉ុន្មានវានៅកាត់ត្រង់ទី1អញ្ចឹងប arc ត្រង់ទី1គឺកោះ1លើ2គឺវាត្រូវស្មាមនឹង mana prakis trastma ទៅកោះផៃលើ3ណាបាទហើយបូកទៅនឹង e sin ផៃលើ3ថាអញ្ចឹងយើងអាចទៅសេវាជាតម្រងត្រីកោណមានបានហើយ បាទញ៉អាចឆ្លើយដូចនេះមកបាទដូចនេះគឺពី z1 បូកនឹងអឺ z2 បាទបាទ z2 បាទគឺស្មើនឹង24កោសផៃលឺ3បូក e sin ផៃលឺ3ជាតម្រងត្រីកោណត្រីកោណមានណាបាទអញ្ចឹងយើងនៅសល់លំហាត់មួយទៀតគឺឲ្យយើងធ្វើអីដែរគេឲ្យយើងទាញអឺអ្វីដែរបាទអញ្ចឹងគេឲ្យយើង ទៀង 2z1 បូកនឹង z2 បាននេះហើយវាស្មើគុណគុណ3ហ្នឹងតើវាស្មើនឹងប្រមាណណាបាទអញ្ចឹង 2z1 បូកនឹងអឺ z2 បាននេះយើងទាញរកឃើញហើយក្នុងក្នុងតម្រុះជាតាមសម្រាយលេខមុនគឺយើងទាញរកឃើញហើយគឺវាស្មើទៅនឹង2 24កុស π/3 + e sin π/3 ណាបាទអញ្ចឹងបើត្រង់នេះគេលើកជាគីបអញ្ចឹងមានថាត្រង់នេះ កត uh -huh. ់ជ្រើសរើសជីកតាមហ្នឹងเนาะអញ្ចឹងយើងបានវាមកបាទអញ្ចឹងយើងបើវាបើយើងលើកជីកអញ្ចឹងអត្រងតែក៏ត្រូវលើកជីកដាលបាទយើងໃសបានដូចហ្នឹងហ្នឹងเนาะបាទអញ្ចឹងយើងចាប់ដើមតម្លាក់ស្វ័យគុណ3ចូលមកបាទអញ្ចឹងតម្លាក់ស្វ័យគុណ3មក3តម្លាក់លើ24អឺយើងបាន៤24ស្វ័យគុណ3ហើយ3តទៅតម្លាក់កន្លែងកោះទីគឺបានផៃលើ5គុណនឹង3 អើទីលាក់មួយទៀតគឺបាន e sin π / 3 * 3យើងទៅលឹកអស់ហើយតែមួយទៀតយើងធ្វើការគុណធ្វើការគុណមក24លើជាស្វ័យគុណ3បានស្មើនឹងប្រមាណណាបានស្មើនឹង10000ស្មើ102824ហើយ3សម្រួលនឹង3មកគឺបានបាន sin π ចឹង sin cos π +នឹង e sin បាទ brobet អញ្ចឹងមកបាន e sin π តើយើងតែគិតមកកុស π កុស π បូកនឹង e sin π មិនថាមិនមែនដែរអញ្ចឹងកុស π គឺស្មើនឹង -1 វាបានស្មើ -1 ហើយ e sin π គឺស្មើនឹង0អញ្ចឹង -1 បូកនឹង0គឺស្មើនឹង -1 -1 *គុណនឹង1.3824គឺស្មើនឹង- 13824អញ្ចឹងយើងអាចរកឃើញតម្លៃនៃ2 z1 បូកនឹង z2 បាឬជាស្វ័យគុណ3វាស្មើនឹង -13824 ណាបាទបាទអញ្ចឹងសិង្ខឹមលំហັດថាសិង្ខឹមតាលំហាន់នេះនឹងជាចំនួនដល់បងប្អូនណាបាទហើយនៅក្នុងឆ្នាំ2020នឹងប្រកាសជាគិតថាប្រតិចេញមេរៀនមក completes ទៅបានណា បាទហើយក៏អរសម្អគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដំបូងរហូតដល់ចប់ហើយក៏សូមជួយ like និងជួយ share បាទដើម្បីទទួលបានវីដេអូថ្មីថ្មីហើយសូមជួយ follow ប្រព័ន្ធបកនេះប្រឡងជាប់បាទត្រាក់ទី12នៅគ្នាឆ្នាំ2020កាលមកបាទសូមអរគុណ